ការពិត4យ៉ាងអំពីប្រទេសលុចសំបួរលុចសំបួរជាប្រទេសតូចមួយដែលមានទីតាំងនៅទាបដែលជាផ្នែកមួយនៃអឺរ៉ុបខាងជើងនិងខាងលិចទី1អ្នកស្រុកលុចសំបួររកបាន2ដងច្រើនជាងជនជាតិអាមេរិកនិងមានសមាមាត្របំណុល GDP ទាបបំផុតទី2គឺជាកន្លែងថប់បំផុតទី4សម្រាប់ការបើកបរជាការពិតណាស់លុចសំបួរជាទីក្រុងមួយជាប់ចំណាត់ថ្នាក់ទី4នៅសហភាពអឺរ៉ុបសម្រាប់តម្លៃសាំងទាបបំផុតគឺ 0.87 ផោនក្នុង1លីត្រនិងល្អបំផុតទី2នៅក្នុងពិភពលោកសម្រាប់រថយន្តដែលប្រើប្រាស់ប្រេងម៉ាស៊ូត 0.72 ផោនក្នុង1លីត្រទី3លុចសំបួរជាទីក្រុងតែមួយគត់ដែលត្រូវបានតែងតាំងរាជធានីនៃវប្បធម៌អឺរ៉ុប2ដងលើកទី1នៅឆ្នាំ1995ហើយលើកទី2នៅក្នុងឆ្នាំ2007ទី4ទីក្រុងលុចសំបួរត្រូវបានគេកំណត់ជាតំបន់បេតិកភណ្ឌពិភពលោករបស់អង្គការយូណេស្កូកំផែងការពារដំបូងត្រូវបានបង្កើតឡើងនៅឆ្នាំ963ហើយត្រូវបានពង្រីកឥតឈប់ឈរដោយមហាអំណាចបរទេសគ្រប់គ្រងលុចសំបួរ